ព័ត៌មានជាតិគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកចេញសេចក្តីអំពាវនាវស្តីពីការបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកទូកជាតិ Coffee NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទូកជាតិ Coffee NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168គណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានកាត់សម្គាល់ឃើញថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកតែងតែមានកំណើនខ្ពស់នៅរាល់ឱកាសពិធីបុណ្យផ្សេងៗបានបណ្ដាលឲ្យមានកំណើនជនរងគ្រោះជាអតិបរមានិងមានការខូចខាតទ្រព្យសម្បត្តិជាច្រើនភាគច្រើននៃគ្រោះថ្នាក់ចរាចរណ៍បណ្ដាលមកពីការបើកបរយានយន្តមិនគ្រប់ច្បាប់ឬធ្វេសប្រហែសដោយបើកបរលើសល្បឿនកំណត់ចេញក្នុងស្ថានភាពគ្រោះថ្នាក់បើកបរក្នុងស្ថានភាពស្រវឹងមិនគោរពសិទ្ធិអតិភិបជាដើមក្នុងន័យនេះនៃឱកាសប្រារព្ធព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកសូមអំពាវនាវដល់សាធារណជនជាអ្នកប្រើប្រាស់ផ្លូវទាំងអស់សូមមេត្តាខិតខំយកចិត្តទុកដាក់បង្កើនស្មារតីចូលរួមបង្ការនិងទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបើកបរយានយន្តតាមវិធានការដូចខាងក្រោម1មិនត្រូវបើកបរលើសល្បឿនកំណត់ជាដាច់ខាត2មិនត្រូវបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងជាដាច់ខាត3មិនត្រូវបត់ឬវ៉ាចែងក្នុងភាពប្រថុយប្រថានឬប្រើទូរស័ព្ទដែលគ្មានឧបករណ៍បំពងសំឡេងភ្ជាប់ទំនាក់ទំនង4មិនត្រូវបើកបរក្នុងស្ថានភាពងងុយដេកជាដាច់ខាត5មិនត្រូវផ្ទុកអ្នកដំណើរឬទំនិញលើសច្បាប់កំណត់ចំពោះរថយន្តដឹកអ្នកដំណើរឬដឹកកម្មករមិនត្រូវផ្ទុកអ្នកដំណើរឬកម្មករលើដំបូលនិងសូមកុំដំឡើងថ្លៃធ្វើដំណើរក្នុងឱកាសនេះ6ត្រូវគោរពសិទ្ធិអតិភិបគោរពសញ្ញាចរាចរណ៍និងប្រកាន់ស្ដាំជានិច្ច7ត្រូវពាក់មួកសុវត្ថិភាពជានិច្ចក្នុងពេលធ្វើដំណើរតាមទូចក្រយានយន្តទោះជិតឬឆ្ងាយ8ត្រូវពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពជានិច្ចក្នុងពេលធ្វើដំណើរតាមរថយន្ត9ត្រូវត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តជានិច្ចពិសេសត្រួតពិនិត្យកង់ចង្កូតប្រាំងនិងភ្លើងបំភ្លឺ10ត្រូវបើកបរក្នុងស្មារតីប្រុងប្រយ័ត្នជានិច្ចប្រកបដោយសីលធម៌និងការយោគយល់អធ្យាស្រ័យគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកសូមសម្ដែងនូវសេចក្តីសង្ឃឹមជឿជាក់លើអ្នកប្រើប្រាស់ផ្លូវគ្រប់រូបនិងចូលរួមគោរពអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកក៏ដូចជាអនុវត្តតាមសេចក្តីអំពាវនាវនេះដើម្បីនាំមកនូវសុវត្ថិភាពក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកខាងមុខនេះនិងជានិច្ចកាលគ្រប់ពេលធ្វើដំណើរសម្ដៅធានាឲ្យមានសណ្ដាប់ធ្នាប់មានសេចក្តីសុខសុភមង្គលជីវភាពរុងរឿងក្នុងសង្គមដែលមានការអភិវឌ្ឍនិងសុខសន្តិភាពប្រកបដោយចីរភាពរីកាដែលខ្ញុំបាទមីងហុងដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយតោះហេតុការណ៍និងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច